នេះជូពូ ចំបងអូនមកមានការគេទេបង នេះអាអូននេះមិនដាច់លុយចាយវាមកខ្ចីលុយខ្លួនឯងហ្នឹង អើឲ្យវាច្បាស់ហាពេលខ្ចីស្រួលពេលសងវិញក៏ស្រួលដែរណា សងវិញជឿមកអត់បាក់អីពូទេច្រើនមែនជឿងឡើយ ហេអាថ្មថ្មម៉េះ ចាក់ស្អីអ្នកធានាមិនសម្ដីលុយម៉ែ អញបិទកលហើយ ចូលមកខ្ចីលុយសភាពរៀបសារល្អម៉ែ អាពូអញចង់ បងអើយសងលុយមកបងមេតាសងមកពេលបងខ្ចីស្រួលហ่ะបង អញប៉ែមអញមក17ហើយ 16បែកបាល់ហើយឈឹមឈើ មកអូនណោះហើយសួរពូនោះកូនលុយច្រើនណា នេះជូពូ ចំបងអូនមកមានការគេទេបង នេះអាអូននេះមិនដាច់លុយចាយវាមកខ្ចីលុយខ្លួនឯងហ្នឹងហើយនិយាយរួមអាអូននេះវាស្មោះត្រង់ណា ខ្ញុំមើលតែមកអូនដូចមិនសូវមិនសូវទេបងខ្ញុំខ្លាចតែវាអត់សងខ្ញុំវិញណាបង អត់អីពូខ្ញុំធានាមកសងវិញឥឡូវដាច់លុយហើយនេះមក អើឲ្យវាច្បាស់ហាពេលខ្ចីស្រួលពេលសងវិញក៏ស្រួលដែរណា សងវិញជឿមកអត់បាក់អីពូ បើអញធ្វើថាស្អីខ្ញុំអត់ទាន់ស្គាល់អូនច្បាស់ផងមុខនឹងមកពីណាផង ទៅអូនពូធានាឲ្យអាអូននេះវាស្មោះត្រង់ណាតែវាសងវាសងហើយមិនភ័យទេអូយចុយម៉ែអាតូច បាទ ហើយមក17ប្រមិនថតច្បាស់មែន អូព្រះហើយព្រះអញឲ្យលុយខ្ចីទៅហៅស៊ីវាយកលុយទៅទិញទូរស័ព្ទម្នាក់មកគ្រឿង16មក17មួយងាប់អញអើយអាអញធ្វើចឹងហាអត់ចិត្តអញហ្មងហើយ ទេច្រើនមែនជឿងឡើយ ហេអាថ្មថ្មម៉េះ ចាក់ស្អីអ្នកធានាមិនសម្ដីលុយម៉ែ អញបិទកលហើយ ចូលមកខ្ចីលុយសភាពរៀបសារល្អម៉ែ អាពូអញចង់ ចាប់បដអញអើយលុយអញ10លានខ្ចីខ្ចីអញអញប្រមូលអស់ពីខ្លួនមកឥឡូវអស់លេងមកអា ប៉ុណ្ណាកទាកទាមែន លុយសំណាងអញអាតូចទៅខ្ចីទុំថ្ងៃអស់ដែរលឹង យីមិនអ្នកធានានិយាយពេលអ្នកខ្ចីធានាល្អម្ល៉េះមកអស់លោកអ្នកធានាអ្នកខ្ចីអើយមេតាសងលុយខ្ញុំវិញមកប្រមូលឲ្យទាំងអស់មក10លាននឹងមានសល់1រៀលទេនេះនិយាយមែនតើណា អញមកជួយប៉ែជួយម៉ែអញមកអាតូចទៅ អើយលោកអើយលោកសងមកលោកអើយអស់ហើយណាលោកបងធានាលោកបងខ្ចីណោះសងមកណោះខ្ចីគេឲ្យដើរទៅបងអើយចាំបងអើយសងលុយមកបងមេតាសងមកពេលបងខ្ចីស្រួលហ่ะបង អញប៉ែមអញមក17ហើយ 16ហើយ អត់ចៃលុយគេអត់សងចឹង លុយប៉ុណ្ណឹងទៀតទៀតមក17បាច់ដល់ហើយ 16បែកបាល់ហើយឈឹមឈើ អូលោកអើយលោកមេតាសងលុយមកលោកអើយចាពាក់ខ្ញុំខ្ញុំខ្ញុំត្រូវការលុយខ្ញុំប្រមូលឲ្យទាំងអស់មកមានសល់មួយរៀលទេលុយអស់ឲ្យលេងមកហ្នឹង ហើយយកលុយទៅអី អូយលោកអើយលោកនេះខ្ញុំប្រើគ្រីមជាបា30000ប្រើអស់សារហើយអស់ហើយខ្ញុំត្រូវការលុយលោកមួយចំនួនសងមកសងទាំងអស់សងមិនតិចក៏បានយកលុយទិញនេះគ្រីមជាបា30000ប្រើអស់សារនេះអស់លេងមកខ្ញុំប្រើអស់ហើយ អានឹងក៏អត់អា អីអត់ល្អមិនគ្រីមជាបា3តំបន់មកប្រើអស់សារល្អប្រើយើងអាចប្រើបានទាំង3តំបន់ណាសំខាន់នេះដូចបបេមាត់របស់យើងមិនថាក្រិនក្រើមខ្មៅជាប់អីហ្នឹងអត់មានសំណក់អត់មានអីហ្នឹងមាត់ខ្មៅពីកណើតខ្មៅដោយសារជាប់បារីខ្មៅដោយសារលាបក្រែមខហ្នឹងប្រើជាមួយគ្រីមជាបា3តំបន់នេះនិយាយថាពី3ថ្ងៃដល់7ថ្ងៃឃើញថាមាត់របស់យើងប្លែកមកល្អប្រើណាគ្រីមហ្នឹងណា អូល្អពេហើយចង់បានទេទិញណា អូបើចង់ទិញស្រួលទេនេះ chat តាម page ទៅលើអេក្រង់នោះក៏បានឬក៏ chat ទៅ page អសាកម្ពុជាក៏បានដែរមានលក់ហ្មងឬក៏អាចរកទិញបានតាមផ្សារតាមតូបលក់អីវ៉ាន់នានាមានលក់ទាំងអស់ហ្មង អឺអញ្ចឹងលុយអញមិនតន់សល់អីទេអញយកលុយទៅទិញគ្រីមអសានឹងប្រើដែរ អើចោះលុយខ្ញុំមកសងខ្ញុំមកខ្ញុំបាននេះប្រើនោះហេ